តែខ្ញុំគិតថាខ្ញុំចង់ថាជាកីឡាករល្បីមួយនៅក្នុងប្រទេសកម្ពុជាដល់ពេលហ្នឹងមកខ្ញុំចូលលេងនៅ3ដល់15ហ្នឹងដោយសារខ្ញុំជាប់ជំរឿនអួយដល់លើជាតិទៅធ្វើតេស្ត15ហ្នឹងខ្ញុំដោយសារខ្ញុំធ្លាក់ដោយសារលើយូរដល់ពេលហើយខ្ញុំមានអារម្មណ៍ថាជាប់ពីបីដងតែអត់បានទៅអញ្ចឹងមានអារម្មណ៍ថាអំចិត្តមកឈប់ដល់ពេលហ្នឹងដល់ពេលចូលមកដល់ខ្ញុំលេងបាល់ទះវិញបានតែ2ឆ្នាំពេលហ្នឹងខ្ញុំអរបាល់ទះពេលហើយលោកគ្រូឡុងមេសនានេះគាត់ធ្វើជាពូក៏គាត់ហៅខ្ញុំហ្នឹងមកចូលលេងចាំទីពេលហ្នឹងគាត់ជួយខ្ញុំទៅសួរបាថាអត់បានទៅលេងបាក់ដងបាល់ស្ទាត់ដងបាល់ទះពេលហ្នឹងគាត់ស្ដីឲ្យខ្ញុំមានអារម្មណ៍ថាខ្ញុំខឹងនឹងធ្វើមកទេដូចចំណងចំណោទៀតនេះថាថាចាប់ខ្ញុំជាប់ចាប់ខ្ញុំជាប់ដល់សប្ដាហ៍នេះដោយសារគ្រូក្នុងបច្ចុប្បន្នបានទាញខ្ញុំចូលមកលេងអាចារ្យទីនោះក៏ក្លាយជាមិនដឹងថារបស់ពេលសម្បត្តិមែនតើម្ដងទៅលេងបាល់ទះម្ដងលេងបាល់ប៉ាត់ប្រភេទចឹងបានមកស្ដីឲ្យចាប់នេះអត់ជាប់ចាប់នោះអត់ជាប់ដល់ពេលចឹងសូមបីតាក៏លេងទៀតទៅថាក៏ស្ដីអរគុណយើងចាប់បានគាត់អត់ជាប់បើសិនគាត់ថាបើសិនជាចាប់រៀងមួយចាប់ឲ្យជាប់គុំប្រើប្រយពេលហ្នឹងខ្ញុំគិតថាខ្ញុំសាកល្បងហាត់ខ្ញុំចាប់ទីហ្នឹងសិនថាវាអាចទៅមកទៅពេលខ្ញុំចាប់បានប្រហែលលេខបានឆ្នាំ2ឆ្នាំចឹងខ្ញុំបានជាប់ជំនឿជាតិ19ដល់ពេលហ្នឹងមកគាត់បានចិត្តឲ្យខ្ញុំចាប់ជាមួយជាអ្នកចាប់ទីនិយាយទៅអ្នកចាប់ទីខ្ញុំទោះហ៊ានទោះហ៊ានខ្លះមែនតើបើយើងអត់ហ៊ានអាចបួសមុនធ្ងន់ជាងអ្នកលេងទៀតតើចិត្តយើងស្មារតីយើងរឹងមាំមុនចូលខ្លួនបើសិនជាអារម្មណ៍យើងអត់មូលធ្វើអីអត់បាននៅខ្លួនខាំខាំណាស់ចិត្តខ្ញុំមុននឹងពេលចូលប្រកួតគិតថាអារម្មណ៍ខ្ញុំមកចំណាយគិតថាអ្នកគ្រប់គ្រងតែអារម្មណ៍ខ្ញុំខ្លាំងបំផុតគឺការប្រកួតសម្រាប់ថ្ងៃហ្នឹងដើម្បីឲ្យជាជនកម្ពុជាយល់ថាកីឡាករនៅក្នុងប្រទេសយើងនៅលើខានប៉ុណ្ណាតែអារម្មណ៍ខ្ញុំដិតជាប់ថាខ្ញុំមិនខំឲ្យអស់ពីសមត្ថភាពដើម្បីអត់ពេលនេះក្នុងប្រទេសកម្ពុជាបានធ្វើមួយជួនទីអ្នកចាំទីវាសំខាន់ហើយណាមួយខ្ញុំមិនធ្វើពីកន្លែងធ្វើជាជនខ្មែរតែមូលតែអស់គ្នាបានមកគ្រប់គ្រងបាល់ទាត់កម្ពុជាយើងនេះវាផ្លៃណែហើយខ្ញុំអារម្មណ៍ខ្ញុំមិនធ្វើនឹកស្មានថាខ្ញុំមិនដែរឃើញមនុស្សរាប់មើលអ្នកមកអង្គុយមើលខ្ញុំកត្តាដែលធ្វើខ្ញុំមានកម្លាំងចិត្តពេលគួចគឺការងងអារម្មណ៍ហើយនឹងមិត្តរួមក្រុមភាសាគ្នាចេះស្ដាប់គ្នាលើកទឹកចិត្តគ្នាដល់ពេលចាំចូលលេខអត់គិតអីអស់គិតតែខំប្រឹងដើម្បីយកជ័យជំនះដល់ពេលនឹងមកយើងមានអារម្មណ៍ថាជាធូរស្បើយនឹងក្នុងខ្លួនចឹងយើងអត់គិតអីយើងនិយាយទៅយើងប្រេគ្រប់វិនាទីហ្មងដល់បើចឹងយើងអត់ផ្លឹកអត់អីចឹងគឺការគួតចឹងយើងលេងបានអស់ទឹកចិត្តថាសម្រាប់អ្នកគ្រប់គ្រងសិនជាអ្នកគ្រប់គ្រងគេបិទប្រកាសគេមិនគិតរឿងឆ្នះចាញ់បើសិនជាអ្នកគ្រប់គ្រងគេថាចាំមិនចាប់កំហុសពេលចាញ់ឈ្នះទទួលចាញ់អត់ទទួលនឹងមិនគិតថាវានឹងបាត់បង់របស់មកវិញខ្ញុំសូមអរគុណដល់
ផែនហើយនឹងគ្រប់គ្រងនៅក្នុងប្រទេសកម្ពុជាខ្លាំងមែនទែនខ្ញុំតាំងពីខ្ញុំចូលលេងបាល់មកខ្ញុំធ្លាប់ជួបដែរមនុស្សច្រើនការខ្ញុំលេងជាមួយពួកកាត់ជុំទីមួយជាមួយប្រទេសអាការគឺពេលនោះខ្ញុំរំភើបអាសាហើយវារំភើបខ្លាំងជាងពេលលេងជាមួយអាការទៀតព្រោះអារម្មណ៍ខ្ញុំរំភើបខ្លាំងមែនទែនហើយខ្ញុំអរគុណខ្លាំងមែនទែនចំពោះអ្នកគ្រប់គ្រងនៅក្នុងប្រទេសកម្ពុជាដែលបងបែមកគ្រប់គ្រងបាល់ទាត់ប្រទេសកម្ពុជាហើយខ្ញុំសង្ឃឹមថាថ្ងៃមុខពេលទាំងអស់គ្នានឹងគ្រប់គ្រងកីឡាករបាល់ទាត់កម្ពុជា